គឺយើងមកដល់ពេលភ្លក់ជាមួយនឹងកាហ្វេអីគេឈ្មោះអី កាហ្វេពងមាន់ Underground B Season Best seller in the ហាង កាហ្វេពងមាន់ខ្ញុំនិយាយមែនផឹកកាហ្វេពងមាន់នៅនេះអត់ឆ្អាបដូចនៅកន្លែងផ្សេងផឹកកន្លែងផ្សេងឆ្អាបហើយចង់ក្អួតនិយាយមែនណាផឹកអានេះហើយក្អូបជាប់បេះដូង Fake to fake ឥឡូវគេសុំធ្វើការផឹកមុន1 2 3អូយអត់មានសំដីគេយ៉ាសាប់ឆ្លើយឯង ខ្ញុំលក់ថាចឹងណាបងប្អូនទាំងអស់គ្នាអស់អស់ពីសបុករហូតម៉ាម៉ាអត់ឃើញចឹងខ្ញុំដាក់តែមួយសបុកមួយសបុកហើយមួយសបុកគឺលក់ដាច់លក់ដាច់ ថ្ងៃទី1ទៅ review កាហ្វេពងមាន់នៅហាងគេអ្នកទាំងអស់គ្នាហើយខ្មាស់អ្នកលក់មែនតែនហ្មងកាហ្វេគេផឹកពីព្រឹកអីទៅបានវាមានអារម្មណ៍ល្អឯនេះមានអីទៅផឹកពេលយប់មានអីផឹកឲ្យសើសាហាវហ្មងអានេះគឺជា menu ដែលលក់ដាច់ប្រចាំហាងមែនតែនហ្មងណាគឺកាហ្វេពងមាន់អាពងមាន់នេះធ្លាប់តែញ៉ាំតែទេញ៉ាំឆៅអីបន្តិចទៅវាឆ្អាបហ្នឹងតែទៅពេលគេយកមកធ្វើជាត្រឹងពងមាន់ចុះគូឆ្ងាញ់មែនតែនហ្មងញ៉ាំអត់ឆ្អាបហើយមានអារម្មណ៍ថាវាគ្រីមនិយាយទៅខ្ទិះហ្មងហើយដល់អាចារ្យនិយាយតាំងពីដើមក្បាលវីដេអូមកអញ្ចឹងថាញ៉ាំកន្លែងផ្សេងគឺមានធំក្លិនពងមាន់ឆ្អាបឆ្អាបប៉ុន្តែកន្លែងនេះមួយគឺខ្ទិះអត់មានក្លិនឆ្អាបទេញ៉ាំហើយគឺចង់ញ៉ាំទៀតនេះបែបត្រង់ទ្រាយធំណាអ្នកទាំងអស់គ្នាមកពេលល្ងាចហើយញ៉ាំជាមួយនឹងម៉ាឆាមួយញ៉ាំជាមួយនឹងកាហ្វេពងមាន់មួយហើយសម្រាប់បន្ទុកដែលខ្ញុំឲ្យវិញណាសម្រាប់ម៉ាឆាគឺខ្ញុំឲ្យ9លើ10ហើយសម្រាប់កាហ្វេពងមាន់វិញគឺ1000លើ10ហ្មងនៅក្នុងហាងគេអត់សូវមាន menu ច្រើនទេអ្នកទាំងអស់គ្នាប៉ុន្តែ menu មួយមួយគឺក្លឹមហ្មងញ៉ាំហើយគឺថាដល់ចិត្តអត់រួចហ្មងខ្ញុំមិនរើសសូវប៉ិនកាហ្វេណាប៉ុន្តែកាហ្វេពងមាន់មួយកែវដាក់ភ្លាមគឺអស់តែម្ដងឥឡូវពងដេកកាត់ទុកជាមួយអ្នកលក់ថាមកដល់វៀតណាមហើយមិនដឹងថាទៅរកកាហ្វេពងមាន់នៅណាឆ្ងាញ់ដូចនៅហ្នឹងអ្នកទាំងអស់គ្នាកុំភ្លេចទៅសាកជាមួយនឹងរសជាតិកាហ្វេពងមាន់ហើយនឹងម៉ាឆានៅខាងហ្នឹងគឺខ្ញុំ recommend ធំៗសម្រាប់ទីតាំងវិញគឺងាយស្រួលមែនតើហ្មងអ្នកទាំងអស់គ្នាខ្ញុំតម្លាក់ link លើៗហ្នឹងអរគុណច្រើន។